ថ្ងៃនេះមានឈុតពិសេសបងប្អូនឈុត6មេប្រើកូនតែមួយសោសុលិចស៊ីនដែលយើងក្បាត់ដៃសម្រាប់ការពារចោលគាស់សម្រាប់ការពារចោលដាក់ទឹកស៊ីតយើងដាក់ទៅទៀតហើយបងបងនៅខាងតាខ្មៅគាត់យកជាប្រភេទ Master 6មេប្រើកូនតែមួយបងប្អូននេះ6មេប្រើកូនតែមួយហើយចម្លងកូនសោ30គ្រាប់បន្ថែមអញ្ចឹងបោះបងនៅខាងតាខ្មៅហើយសោសុលិចស៊ីនរបស់យើងគឺមានកវែងមានកខ្លីបងប្អូនមានកវែងនិងមានកខ្លីលេខ Air60 ហើយបងប្អូនអាចរៀបជាប្រភេទ master ចូលគ្នាបានបងប្អូនយកខ្លីខ្លះបងប្អូនយកវែងខ្លះបានប្រើកូនតែមួយហើយសោសូលេចស៊ីននេះបងប្អូនប្រើហាភ្លៀងហាថ្ងៃហាខ្យល់អត់បញ្ហាទេព្រោះគ្រាប់ខាងក្នុងយើងប្រើជាប្រភេទស្ពាន់ហើយនឹងគ្រាប់ទប់ដងនេះជាប្រភេទដែកថែមអញ្ចឹងអត់ច្រេះទេត្រូវទឹកត្រូវភ្លៀងត្រូវខ្យល់អត់បញ្ហាទេធានាក្នុងការប្រើបាទសោសូលេចស៊ីនដែលយើងក្រវ៉ាត់ដៃអញ្ចឹងការពីគេគោះបាទ អរគុណអញ្ចឹងបងប្អូនត្រូវការកម្មង់សោសុលេចសេងរបស់ខ្ញុំតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នេះឬក៏តាម Telegram មកដើម្បីដាក់ការកម្មង់បើសិនជាបងប្អូន comment នៅក្នុងវីដេអូរៀងយូរបន្តិចពេលខ្លះខ្ញុំទៅធ្វើទូដែកនៅឆ្ងាយទូរស័ព្ទអត់មានសេវាអញ្ចឹងបងប្អូនចង់លឿនបងប្អូនអាចទេតាមលេខទូរស័ព្ទឬក៏ទេតាម Telegram មកលឿនដើម្បីសួរសិនក៏បានដែរបងប្អូនសួរសិនក៏បានដែរបាទអរគុណអញ្ចឹងបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដឬក៏បាត់បញ្ជាប្រភេទណាអត់ចេញភ្លើងតាក់ទងមកខ្ញុំបានណាចុចយឺតចុចស្ពឹកចុចអត់ងាយចេញបងប្អូនមិនបាច់ចាំទេដូរបត់បញ្ជាថ្មីប្រើលឿនស្រួលប្រើតាក់ទងមកខ្ញុំបានណាតាមលេខទូរស័ព្ទឬក៏តាម Telegram មកសេវាកម្មចល័ត25ខេត្តក្រុងដល់ណាក៏ខ្ញុំទៅធ្វើឲ្យដែរទេបងប្អូនណាអរគុណបាយបាយ។